អាឡម៉ង់និយាយថាខ្លួនដឹងថាអ្នកណាជាអ្នកធ្វើវិឆ័យតកម្មឬបំពុងបង្ហូរស្មាន Nord Stream របស់រុស្ស៊ីប៉ុន្តែ If Russia invades បើសិនជារុស្ស៊ីលុកលុយអ៊ុយក្រែនមានន័យថាបើសិនជាមានទាហានឬក៏រថក្រោះឆ្លងចូលទឹកដីអ៊ុយក្រែននឹងគ្មាន Nord Stream ទី2ទៀតទេ But how will you តើលោកធ្វើដោយរបៀបណាលោកប្រធានាធិបតីដោយសារតែការគ្រប់គ្រងគម្រោងនេះគឺត្រូវបានគ្រប់គ្រងដោយប្រទេសឡាម៉ង់ខ្ញុំអាចសន្យាជាមួយអ្នកថាពួកយើងអាចធ្វើវាបានជំរាបសួរប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់នីតិព័ត៌មានជាតិនិងអន្តរជាតិពី Channel YouTube Pop News បើសិនជាប្រិយមិត្តចូលចិត្តនៅវីដេអូថ្មីថ្មីដែលផលិតដោយ Channel Pop Newsសូមកុំភ្លេចចុចជាវឬក៏ subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានទាន់ហេតុការណ៍ដែល channel យើងខ្ញុំផលិតជាប្រចាំជាមួយខែហើយចាប់តាំងពី Nord Stream 1ហើយនិង Nord Stream 2បំពុងបង្ហូរស្មានរាវ LNG របស់រុស្ស៊ីត្រូវទទួលរងអំពើវិឆ័យតកម្មនៅក្រោមបាតសមុទ្រ Baltic កាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2022រហូតមកដល់ពេលនេះគេមិនដឹងថាអ្នកណាពិតប្រាកដជាអ្នកនៅពីក្រោយអំពើវិឆ័យតកម្មនេះទេហើយតាមច្បាប់អន្តរជាតិការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធជនស៊ីវិលគឺជាអំពើភេរវកម្មការពីដើមឡើយហ្វាងឡុងសុយអែតហើយនិងអាឡម៉ង់មានបំណងបើកការស៊ើបអង្កេតរួមគ្នាដោយសារព្រឹត្តិការណ៍នេះកើតឡើងនៅដែនសមុទ្ររបស់ហ្វាងឡុងនិងសុយអែតនិងដោយសារអាឡម៉ង់មានភាគហ៊ុននៅក្នុងក្រុមហ៊ុន Gazprom នេះដែរប៉ុន្តែសុយអែតបានដកខ្លួនចេញពីការស៊ើបអង្កេតដោយនិយាយថាវាមានភាពរសើបទុកឲ្យអាឡម៉ង់និងហ្វាងឡង់ជាអ្នកធ្វើដោយឡែកអាឡម៉ង់និយាយថាពេលនេះខ្លួនដឹងថាអ្នកណានៅពីក្រោយការធ្លាយបំពុងបង្ហូរស្មានរបស់រុស្ស៊ីនេះតែមិនអាចទម្លាយបានឡើយដោយសារវាប៉ះពាល់ដល់សន្តិសុខជាតិគូបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយមួយចំនួនរបស់លោកខាងលិចចោទរុស្ស៊ីថាជាអ្នកដាក់គ្រាប់បែកកំទេចបំពុងបង្ហូរស្មានរបស់ខ្លួនឯងខណៈដែលរុស្ស៊ីចោទលោកខាងលិចដែលដឹកនាំដោយអង់គ្លេសនិងអាមេរិកថាជាអ្នកនៅពីក្រោយព្រឹត្តិការណ៍នេះតាមបងប្អូនទាំងអស់គ្នាដូចដែលយើងបានពិភាក្សាខាងលើអញ្ចឹង Nord Stream 1និង Nord Stream 2នេះគឺជាបំពុងបង្ហូរអូស្មាន់ដែលបង្ហូរអូស្មាន់រាវហៅថា LNG ពីប្រទេសរុស្ស៊ីទៅប្រទេសអាឡឺម៉ង់ហើយកាលពីថ្ងៃទី26ខែកញ្ញាឆ្នាំ2022កន្លងទៅនេះគឺទៅជាមួយខែហើយដែលបំពុងនេះត្រូវបានដាក់គ្រាប់បែកទម្លាយធ្លាយរហូតដល់ទៅ3កន្លែងប៉ុន្តែគេមិនដឹងថាអ្នកណាពិតប្រាកដជាជន់ដៃដល់ទេរុស្ស៊ីចោទលោកខាងលិចជាពិសេសគឺអង់គ្លេសហើយនិងអាមេរិកតែម្ដងជាអ្នកមានបច្ចេកវិទ្យាខ្ពស់ដាក់គ្រាប់បែកកំទេចបំពុងបង្ហូរស្មានរបស់ខ្លួនខណៈដែលលោកខាងលិចប្រព័ន្ធផ្សព្វផ្សាយធំធំជាច្រើនរួមមានសូម្បីតែ BBC ហើយនិង CNN ក៏មានទស្សនៈថារុស្ស៊ីជាអ្នកធ្វើវាដោយខ្លួនឯងហើយប្រើប្រាស់ព្រឹត្តិការណ៍នេះក្នុងការដាក់សម្ពាធទៅលើអាឡឺម៉ង់ហើយនិងអឺរ៉ុបបន្ថែមទៀតដើម្បីឲ្យត្រឡប់ទៅរកការចរចាហើយនិងដកទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសរុស្ស៊ីតែអ្វីដែលយើងឆ្ងល់គឺថាបើសិនជាអាឡឺម៉ង់ប្រកាសជាដឹងថាអ្នកណានៅពីក្រោយមែនហើយបើសិនជារុស្ស៊ីជាអ្នកនៅពីក្រោយមែនហេតុអីក៏មិនទម្លាយការពិតមកហេតុអីបាននិយាយថាវាប៉ះពាល់ដល់បញ្ហាសន្តិសុខជាតិព្រោះការបំផ្លាញហេដ្ឋារចនាសម្ព័ន្ធផអឺរ៉ុបគឺជាអំពើភេរវកម្មហើយដែលបើតាមមាត្រាទី5នៃអង្គការ NATO វិញគឺសមាជិក NATO ទាំង30ហ្នឹងគឺមានសិទ្ធិរួមដៃគ្នាវាយមានតែប្រើមធ្យោបាយយោធាចូលទៅលុកលុយប្រទេសដែលបៀតបៀនសមាជិកណាមួយក្នុងចំណោមសមាជិកទាំង30របស់ NATO តែម្ដងបើសិនជាប្រិយមិត្តបងប្អូនទាំងអស់គ្នាមិនទាន់បានចុចជាឬ Subscribe Channel Pop News ទេសូមកុំភ្លេចជួយជាវហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗដែលពួកយើងខ្ញុំផលិតជាប្រចាំសូមអរគុណយើងជួបគ្នានៅក្នុងវីដេអូបន្តទៀត